บริมาจังประดามพิญญาแต่ตอนเนี่ยประดามเสียงตีทำไมคลายจะเนี่ยประดามเนี่ยได้ถากอดอ๋อแต่เพลย์กายเพลย์จัดเพลย์กำลังตากู้ประพฤติรุ่นแบบไหนบ้านคลายอย่างน้อยนั้นสำหรับย่อมวีมันเป็นจีน่าร้อยก็ท่ายังหมายโทรบานจังงั้นนะจังบาสนิยังสำหรับจะท่าดาวเพลย์นั่งให้ที่มวยยังตระการประคันคลังปกครูอันใจบ้านท่าตีปีก็จีน่าจุ่มร้อยไงแต่บกอดจุ่มร้อยให้ยังอัดเตอก็อันจงใจบ้านนะจังสำหรับย่อมเอาตรงไหนแต่เลยของอันตีมวยบางยังสำหรับจะดาวเพลย์นั้นมองประคันยังตระđể tới cái hát một đó cái bạch quân khmer hát pipon bảy ba bia đọc một bao nhiêu năm ba đọc bao nhiêu năm ở đây thế mình chưa thành tay chết đó ba miếng đá tơ hay pm bật đá là đi thao đẹp bật đá này cái đó mình là lên mảnh gì thằng bom ổ đấy nè đi thao chỉ tu tử miếng đá tơ chủ vui à là biết thằng là biết vay bao đẹp bật đá sầm mày cào màu đi mai anh tay này từ cái này tới không thằng mày tới lại nã là lũ thì họ làm rồi là biết cái gì thôi bây khăn này khăn con chẳng vạ con rơi một con toát xin này con tầm vay tận đây bia một cơn tập trong tại trên này được toát đấy cái mình toát tiền tử trong gì chắc rồi và anh bia tập anh đấy tập bao giờ tới khi mình vay trang vay chứ của bia ca bác khát việc đôi khi này đôi khi này hay chặt rắc mình đứa không đôi khi này đó mình này bà từ tầm trang là thắng dân tới toát xin này kia hay bây giờ dân vay đây xin này kia hay mình bằng tờ vay từ na từ nãy bia mình tầm lô chứ từ tầm nàyแต่ว่าถ้าตื่นพอถ้าเอาจากโอนโฟนล้วนไอ้แต่ตื่นได้เชี่ยวเลยở đây chơi màก็ท่าthì muốn chọn chơi đây tại cài mau đi dừng cái thà vì chế có viên miền Bắc này người ta người chúng tôi được chặt thêm mình com ជារួមសម្រាប់ឌីម៉ាខ្ញុំអាចនិយាយបានថាជាអ្នកជោគជ័យមួយនៅក្នុងវិថីបដាល់បរិមាចង់ផ្ដាំផ្ញើទៅដល់អ្នកបដាល់ផ្សេងទៀតដើម្បីឲ្យខ្លាចជាអ្នកបដាល់ម្នាក់ដែលថាគាត់អូទាំងផ្លូវកាយផ្លូវចិត្តផ្លូវកម្លាំងតើគួរប្រព្រឹត្តខ្លួនបែបណាបាទខ្លាចចំណុចហ្នឹងសម្រាប់ខ្ញុំវាមិនមែនជាអ្នកល្អទេគាត់ថាយើងមិនអាចធ្វើបានអញ្ចឹងណាអញ្ចឹងបើសិនជាយើងសម្រាប់ចិត្តថាដើរផ្លូវហ្នឹងហើយទីមួយយើងត្រូវការប្រខាត់ខ្លាំងពួកគ្រូអាចនិយាយបានថាទី2គាត់ជាអ្នកជំរុញទេតែបើគាត់ជំរុញហើយយើងអត់ទៅគាត់អាចជោគជ័យបានដែរអញ្ចឹងសម្រាប់ខ្ញុំឲ្យតម្លៃទៅលើខ្លួនឯងទី1បើយើងសម្រាប់ចិត្តដើរលើផ្លូវហ្នឹងមកប្រខាត់យើងត្រូវនិយាយទៅគេហាត់កុំឲ្យគ្រូដេញថាអានេះឲ្យធ្វើ20លុយធ្វើ10នឹងអត់ជោគជ័យទេហើយមួយបុករួមមួយផ្នត់គំនិតទៀតគិតអីណាញ៉ៃញ៉ៃបើខាត់អត់ដល់ក៏អត់អាចជោគជ័យដែរអញ្ចឹងដូចខ្ញុំនិយាយទី1ខ្លួនឯងខំប្រឹងឲ្យខ្លាំងទី2គ្រូទី3វិន័យបើអត់វិន័យហើយតើណាក៏អត់ជោគជ័យដែរទោះខ្លាំងប៉ុណ្ណាក៏ដែរបាទហើយបុករួមមួយនឹងបរិយស្រាខ្លាំងមានបាទបបរិយស្រាអត់ទេរត់ព្រោះអាហ្នឹងវាធ្វើឲ្យយើងហត់បរិយស្រាអីអញ្ចឹងយើងមិនបាច់ទៅចិត្តវាទេជាមួយទៀតខ្ញុំឃើញទីម៉ាដូចជាមិនជាអ្នកប្រតិកម្មនៅលើសង្គមឯងព្រោះសម័យឥឡូវគេហៅសម័យបច្ចេកវិទ្យាដែលមានបណ្ដាញសង្គមប្រើប្រាស់នៅក្នុងការឆ្លើយឆ្លងនៅក្នុងការបង្ហាញពីការរស់នៅពីអារម្មណ៍អីនេះមកអត់ទៅជាប្រភេទអញ្ចឹងតែនោះវាចំណុចនេះហ្នឹងវាអត់មានជាប្រយោជន៍អីបងប៉ុន្តែមនុស្សខ្លះដូចយើងនិយាយថាគេថាយើងរឿងមហាជនពេលខ្លះរឿងពងនេះរឿងពងផ្ទុះហ៎តែយើងនិយាយនោះតែគេទាញយើងចូលតែយើងអត់ដឹងទេពេលខ្លះតែយើងអត់គួរតែបកស្រាយបងពួកវាអត់មានអីជាប្រយោជន៍ការគិតយើងអ្នកខ្លះគាត់ស្រឡាញ់យើងអ្នកខ្លះគាត់ស្អប់យើងការរិះគន់ដូចគ្នាអ្នកខ្លះគេក្រដកទៅហើយមកខុសដែរពេលកីឡាករខ្លះគាត់វាយអ្នកអត់ចូលចិត្តតាមជន់រត់អាហ្នឹងវាអត់មានមូលហេតុអីត្រូវយើងយកទៅគិតទេព្រោះអ្នកខ្លះគាត់រិះគន់យើងក្នុងការស្អប់មិនមែនរិះគន់យើងក្នុងន័យស្ថាបនាទេចឹងយើងមិនបាច់ទៅយកចិត្តទុកដាក់ទេមិនបាច់តាមបង្ហាញអារម្មណ៍អីទេពីព្រោះយើងទៅហើយបាទសំខាន់យើងខុសដូចគេថាអត់បើយើងខុសដូចគេថាយើងកែហ្នឹងតែហើយបើយើងមិនបានខុសដូចគេថាទេអានេះគេថាមិនថាទៅបាទយើងទៅចាប់អារម្មណ៍តែបើថាចាប់អារម្មណ៍តភាអូខេអរគុណនេះជាច្បាស់ល្អបាទខ្លីតែខ្លឹមបាទពី3ចំណុច4ចំណុចរបស់ឌីម៉ាបាទខ្លួនឯងស្គាល់ខ្លួនឯងច្បាស់ស្ដាប់គ្រូឲ្យគ្រប់វិន័យបាទហើយជៀសឆ្ងាយពីអំពើបាយមុខតែ4ហ្នឹងគឺទោះបីតែមិនឡើងទៅដល់មេឃក៏ខ្លួនឯងខ្លាចជាអ្នកដែលដើរទៅលើផ្លូវនឹងត្រឹមត្រូវហើយបាទមានអីទៀតទេមានអីទៀតទេអស់ហើយបើអស់ហើយខ្ញុំនិយាយពីកៅអីយិនសិនខ្ញុំនិយាយពីកៅអីយិនសិនយ៉ាងទៀតហើយជាឌីម៉ាធ្លាប់ឃើញហើយខ្ញុំទៅទិញហើយបងទៅទិញហើយ
chứ là ok là bật tâm tinh hết là prap mà cái thôi mày cái thôi mày vì chui ai khác bà 4 ប្រអប់ nè បើ9ហ្នឹងមែន nè luôn nè បាទបងមក nè ខ្លាចបកច្បាស់ហ្មង ច្បាស់ហ្មង ទៅទិញហើយបង nhà phục nhà mai nhà bồn bồn không ខ្ញុំស្គាល់តាមម៉ែតា mới đam mày បាទពេលយកទៅពេលអញ្ចឹងគាត់ឲ្យប្រើបានស្គាល់ thế mày tập bắt tới việc mày ល្អបងព្រោះបើយើងឈឺមុំយ៉ាងបាត់ទៅវាជួយសម្រួលបាទវាឲ្យក៏អត់ក្តៅខ្លាំងដែរ ở khác lăng này បាទក្តៅមុំ ok chẳng chung được không chung được không chung được nhưng con Trần đi mà để bàn trận này về chạy kia bạn nhưng lưu số ta đi mà trong thui chỉ về thi co phong mà តែបើពីអារម្មណ៍បងការពិតទៅចង់គាត់ថាគេហៅដងណា đâu rồi បាទអញ្ចឹងខ្ញុំរងខ្ញុំឆ្ងល់ដែរថាមិនបងទីក៏គាត់គ្រាន់កាន់អញ្ចឹងគាត់មើលឃើញនិយាយចំពីបន្ទាត់ហើយខ្ញុំមើលទៅគឺអសពីខ្ញុំអានពីគេឲ្យទៅខ្ញុំទៅរួចហ្មង đừng biết mà đi mai thường thì co tiếp cho anh nhưng đừng bạn đi thui đấy ប្រើបងថាវាឡើងបងកាន់មីក្រូបងនិយាយឃើញតែឡើងប្រកួតរកឡើងគាត់ nếu rốt lại vừa khơi chứ mà ta dùng tục lời đời thôi con đi mà để bạn bằng hành từ ca sọc tục ở bộ dương bạn đăng chim xem hai chun này còn bà tay tại sàn lanh bà tay tại control rồi kim đi mà thà sọc tụcយ៉ាងណាហើយបាទសក់ទុកគឺធម្មតាទេបាទកូនពីរហើយបើសង្ងំយូរទៀតអាចកូនមួយទៀត សុំទុំមកដល់សុំទុំមកដល់អូនស្អីនៅតែជាជីវិតមួយដែលមានដំណើរនៃការរស់នៅបែបថាសាមញ្ញnhưngនិយាយចឹងណាបាទបែបថាសាមញ្ញនៅក្នុងន័យវិជ្ជមានមួយហើយនេះជាគំរូមួយបាទជាគំរូមួយនិយាយទៅខ្ញុំសម្ដែងនៅអារម្មណ៍គ្រប់បាទចំពោះក្រុមគ្រួសាររបស់គឹមឌីម៉ាតែម្ដងតាំងពីលោកវិញគឹមរហូតដល់ឌីម៉ារហូតដល់បូរ៉ាបាទរហូតនឹងបន្តទៅទៀតបាទអញ្ចឹងយើងនឹងរងចាំមើលថាតើពេលវេលាល្អណាមួយដែលគឹមឌីម៉ានឹងឡើងប្រកួតបាទអញ្ចឹងយើងនឹងបានឃើញរបៀបប្រកួតជាបន្តរបស់នាងខ្មៅបន្ទាយមានជ័យបាទជូនពរឌីម៉ាសុខភាពល្អមកមួនសេចក្តីសុខសុភមង្គលសេដ្ឋកិច្ចលូតលាស់ខ្លាំង បាទអរគុណណាបងជូនពរដូចគ្នា បាទអរគុណជាពីកម្មវិធីមរតកបាច់គុណខ្មែរដែលនាំមកជូនដោយកៅអ៊ីយិនសិនយ៉ាងធាខ្ញុំស៊ីធនថាននិងគុណឌីម៉ាសូមជម្រាបលាបាទ មរតកក្បាច់គុណខ្មែរ